បោកគ្មានអរណាដឹងមកម៉ាប់ទេតោះពុកគាត់ទីជឿបានដឹងដល់ម៉ែតើតើអីតើខ្មោចស៊ីគេនោះនឹងបានដឹងហើយនេះណារត់ទៅឆ្លោះគ្នាវិញមកបង្ហាញលីងអាហ្នឹងមកពីយើងអត់មានវិន័យចឹងទេយើងពេលដែលយើងដឹងគ្រប់សពទៅអប់រំដងតិចម្ដងតិចទៅអត់បញ្ហាឯរឿងចឹងឯងចង់អាណាមិនមិនទៅចង់ដាក់ណាតើទុកឬក៏ធ្វើយ៉ាងម៉េចយ៉ាងម៉េចអានោះជារឿងអ្នកដតីឯងសំខាន់គឺក្នុងពេលនេះយើងប្រកាន់ភ្ជាប់ថាអាត្មាឯងត្រូវធ្វើល្អចឹងអនុមោទនីចឹងចប់បទព្រះវិន័យប៉ុណ្ណេះចុះហ្នឹងណាហើយចឹងទេសោមនិរេបែតរព្រះព្រះស្អីនេះហៅស្អីនេះកថាខាស្ទីយូរចាំផ្លេចឈ្មោះហៅថាយូរយូរមកដល់ខ្ញុំមកឡាស់ឆ្នាំហើយបានមកក្រែងឯនោះភឹងមកចឹងយត្តរព្រះនេះកថាដើម្បីបាត់ជាយនៅបាត់ព្រះណែវិន័យឲ្យមនុស្សលោកប្រលែងដូចទឹករលកនឹងចោលមរតនីនិមົນបន្តពីចប់បាត់ព្រះវិន័យទៅញាករេបែមកព្រះអនន្តថេអមមានអាយុអញ្ចឹងទេញាតញោមសពបរោះក៏ទន្ទឹងរង់ចាំវោហាសាស័កសំឡេងដល់ក្រអួនក្រដៅដែលសំដែងចេញពីសំសៀងសំនៀងពិរោះណាស់ញាតញោមបីតាម Facebook Facebook ឥឡូវនេះអាណាល្អល្អគេអត់ទៅបង្ហោះទេបាទណាក្រក់ក្រក់ហ្នឹងគេចែកគ្នាមើលវើយើងហើយញាតិញោមចឹងដែរអាណាល្អហ្នឹងអត់ស្វាចែកគ្នាមើលទេអានឹងខ្លាចទៅសួរទៅនៅពីនៅវាបាក់ណាស់បាទថាណាកក់កក់នឹងចែកគ្នាមើលអានឹងខុសអីដូចឆ្កែដើមឆ្អឹងគ្នាទេអានោះអញចេះអញនឹងងាវងាវបើមកអានឹងអញ្ចឹងណាញោមបានថាសម័យនេះសម័យកាមេរ៉ាហ្នឹងវាលេខមើលស្វែងស្ដាំនឹងស្រួលថតចំមកកន្លែងមើលនឹងស្រួលហ្នឹងវាហោះវងខុសទៀតអាគ្នាធ្វើល្អមករាប់ឆ្នាំអត់មើលឃើញលីងបាក់អស់លីងអានឹងខុសឲ្យដូចម៉ែអើងចាំកូនហ្នឹងចាំកូនតាំងពីតូចរហូតដល់ធំធំអត់ទៅណាដឹងគុណបានខាងណាខែមន់សំដៅ12000នឹងច្រើនពីអស់ហើយច្រើនតែបទុះគាត់ថែមទៀតហើយដូចបសំយ៉ាងដែរនៅលោកខំអើយខំគាត់តែគ្នាមានវ៉ៃស្បុកតិចតួចនឹងមានអាល្អប្រាក់តិចតួចនឹងខំគ្នាដែរថាដល់បាក់ណាស់តែអានឹងលំបាកសម្រាប់តែញាតិញោមអត់មានសេចក្តីល្អមានធម៌មានគុណធម៌ប៉ុន្តែសម្រាប់អ្នកដែលគេមានគុណធម៌ទី3ល្អគឺអត់ទៅរំជើបរំជួលរឿងចឹងទេព្រោះអីព្រោះយើងមានធម៌យើងតែងពិចារណាឃើញថាសត្វលោកប្រព្រឹត្តតាមអំណាចកម្មហើយរឿងទាំងឡាយទាំងពួងនោះវាអត់ចេះចប់ទាំងតែខ្លួនយើងទាំងអ្នកដតីចាំមែនទេញាតិញោមអើញាតិញោម
សពថ្ងៃនឹងសម្បូររឿងអត់សម្បូរណាស់មិនថារូបអាត្មាមិនថារូបញោមទេគ្រប់គ្នារឿងអីការរស់នៅមួយថ្ងៃមួយថ្ងៃរឿងចិញ្ចឹមកូនរឿងប្រពន្ធរឿងកូនរឿងរកស៊ីរឿងមានបានរឿងក្ររឿងខ្លាចលំបាកចេះចប់អត់ចេះចប់ហើយហើយយើងមួយថ្ងៃមួយថ្ងៃរឿងពេញខ្លួនសម្បូរប៉ុណ្ណឹងហើយអត់គ្រប់ទេថែមអារឿងតែអានេះអ្នកដតីយកមកដាក់ខ្លួនទៀតអូរត់ទៅពូពីអញ្ចឹងបានយើងកាត់បន្ថយកាត់បន្ថយតាមរយៈអីស្ដាប់បទធរហើយនេះស្ដាប់បទធរឡើយថ្ងៃណាស្ដាប់ធរអប់រំចិត្តដើម្បីឲ្យចិត្តនឹងឆ្លងអញ្ញោមកុំឲ្យចិត្តនឹងកាយការបិចិត្តមិនទាន់មានធរក៏បាច់ដំណាឈឺញ៉ាំមិនអញ្ញាមិនតើវ៉ាប៉ុន្តែដល់ពេលចិត្តមានធរទៅចង់ប្តីយ៉ាងមិនខំមិនទៅតែបានអីអញ្ចឹងណោះវាកម្រណាស់គាត់ណាស់គ្នាទៅរួចចាក់ដំស្រួលបែងខ្លួនដំស្រួលនឹងយ៉ាក់ចង់ឲ្យមិនចេះឡើងហ្នឹងឯងជាសង្ស័យណាអាសង្ស័យនឹងអត់ស្រួលទេយោហើយមនុស្សយើងឡូវតាំងគេទាំងអ្នកណាយក៏ដោយវាច្រើនតែហូតក្លោះលេងកុំបាច់សង្ស័យយើងតាំងចិត្តថាបើនៅផ្ទះយើងផឹងយើងដល់ព្រោះអត់ការទុកនេះយោណោខាងស្រីទាំងប្រុសនឹងធ្វើចិត្តចឹងមកវិសុខចឹងមែនអត់អើយញាតយោញាតយោគិតដូចអាត្មាអត់អាត្មាជួយប្រាប់ជីគំនិតទេហើយលោកវាតាំងទ្រូងតែម្នាក់ឯងនឹងផ្អេងដូចឈឺទៅហើយនិយាយចឹងនឹកឃើញតាមអត្តរក្រកទ្វីបនឹងគេអាយុ1000គេកំណត់អាយុហ្នឹងយោមកនៅពីខាងជើងអញ្ចឹងពេលដែលប្តីប្រពន្ធអីតរោស៊ីអីគេអត់ប្រកាន់ទេប៉ុន្តែគេមានសល់5យានិកគេអត់ទៅប្រព្រឹត្តទេហើយមនុស្សនឹងដូចគ្នាច្រឡំគ្នាតើឡងមកផ្ទះមកបានដឹងថាផ្ទះមកបានដឹងថាអូននេះប្រពន្ធអញអីណែដល់ពេលប្តីយ៉ាងម៉េះដល់មកណាប្រពន្ធដល់ពេលមកដល់ផ្ទះមកក៏ប្តីមកផ្ទះបានដឹងថាអូននេះប្តីអញអីណែអានឹងឋានអត្តរក្រកទ្វីបនេះថាចង់សម្ដែងថាអ្វីទាំងឡាយទាំងពួងដែលយើងខំហួងហែងពេកនឹងវាបានតែទុកទេថាប្តីអញល្អលោកកាមអត់មុខយើងប្តីនៅចេញតែពីយើងទៅហុយដីទលំដូចគុំជន់នេះយ៉ាងនេះនេះមណាតដឹងតែយើងតាមទុកខ្លួនយើងហើយប្តីយើងណានឹកឃើញប្រពន្ធអញល្អចេញតែពីយើងទៅមកព្រងមកព្រៀតនេះអញ្ចឹងយើងតាំងចិត្តថាបើមកផឹងមកដល់ផ្ទះហ្នឹងផឹងអញណាតែញោមណោត្រូវគិតដូចអាត្មាទាំងអស់អត់ទេទេបើអាចគិតអញ្ចឹងបានគិតទៅរៀនលះទៅបងសំដែងថាពុតតាមត្ថិធនៈមត្ថិតិពីលោកហញ្ញតិអច្តាហេអត្តណោមត្ថិក៏តបពុតតាក៏តធនៈនោះមានបុគ្គលពីលអត្តប្រាជ្ញាតៃសង្កលកូនមានប្រពន្ធមានទ្រព្យមានរបស់នេះរបស់នោះមានសិទ្ធិផងឯងទាំងអស់តែតាមពិតមានជាអីសំបីតែខ្លួនយើងមិនមែនតែខ្លួនយើងហ្នឹងអានេះតែដល់ថ្ងៃដែលអស់អាទាំងហើមចេញចូលហ្នឹងក៏ដុតខ្ទេចមិនចឹងហើយញាតិញោម
អានោះតែយើងពិចារណាតាំងក្មេងក្មេងអញ្ចឹងទៅអត់វាអត់ទៅកើតទុកអារឿងអញ្ចឹងអញ្ចឹងហើយនិយាយទៅលុំទៅលីប្រឡៃថាអភូកាសោធ្វើធ្វើសម្ដានអញ្ចឹងអត់លុំទៅលីហើយណែអានោះទៅលីអត់ទៅកើតទុកអារឿងស្មានស្មុកអីទេអានោះហើយដែលចិត្តនឹងវាឈានទៅរកព្រះអរិយបុគ្គលនោះមុនរបងយើងថាលំបាកធ្វើមិនដែរតែដល់ពេលដែលយើងធ្វើបានល្អណាយំអានេះរស់នៅមួយថ្ងៃថ្ងៃសេចក្តីសុខងងនឹងចឹងណាយំណាចឹងអនុមោទនីឡៅងាកមកព្រះអនុណេះវិញឃើញថាសូមឲ្យព្រះអង្គរៀបរាប់ពីប្រសោតនឹងតាមអាជាស្រ័យឲ្យកុំយូរពេកណាហើយក្នុងប្រសោតនេះព្រះអង្គសម្ដែងដោយសង្ខេបមានត្រឹមតែមួយព្រះអង្គសម្ដែងថាកុបស្រឡះសោប្រសੰតតិយអញ្ចឹងកិរិយាដែលសំសំជាបុណ្យជាកុសលតើសំសំយ៉ាងម៉េចធ្វើយ៉ាងម៉េចដើម្បីបានបនបានកសោអញ្ចឹងមានតែព្រះអនុនេះឲ្យញាតញោមធ្វើមិនខ្លះបានបនឬក៏ទៅចាក់កូនក្មុំគេបានបនដែរសូមរត់នេះនិមន្តនមត្ថរតនតយស្សទូលព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំឧទ្ទិសដៅចំពោះព្រះរតនត្រ័យទាំង3គឺមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈដ៏ដំដំប្រសើរពុះពោះលើសលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងសពសពការទាំងពួងទូលព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចអគ្គមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទូទាំងព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំចំពោះព្រះអង្គគ្រូនំតៈបណ្ឌិតោព្រះឧបជាប្រចាំស្រុកបងជាព្រះវិន័យធរនិងព្រះចារិកាប្របីតាសង្ឃវត្តចន្ទនារាមទឹកឡងដោយសេចក្តីគោរពសក្ការៈថ្វាយបង្គំចំពោះព្រះអង្គគ្រូជាម្ចាស់ដែលជាព្រះអ្នកកថាទាំងពីរព្រះអង្គនិងកណ្ណាគុណម្ចាស់ដែលគង់នៅនីបញ្ញកម្មនេះដោយសេចក្តីគោរពសក្ការៈមួយអលើថ្វាយបង្គំជ្រះថ្លាចំពោះព្រះអង្គគ្រូមេត្តាធរោចឹមសំផស្សដែលជាធម្មាធិបតីក្នុងការចាត់ចែងសម្ដែងបទទេសនាក្នុងងារជាព្រះអរិយកាសពដោយសេចក្តីគោរពសក្ការៈអំពីខ្ញុំព្រះករុណានមស្ការរាប់អានចំពោះលោកម្ចាស់ប្អូនសំឡុកសង្ហៀងដែលជាព្រះមហាឧបលីដោយសេចក្តីគោរពជ្រះថ្លាចម្រើនពរញាតញោមពុទ្ធបរិស័ទលោកតាលោកយាយក្មេងចាស់ប្រុសស្រីអិសរាតបតីសម័យទៀនធានតាមបនសូមទទួលនៅការរាប់អានពីអាត្មាភាពផងដែរសូមអរព្រគុណនិងអរគុណយ៉ាងជ្រាលជ្រៅចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលបានយកចិត្តទុកដាក់ព្រះសម្ដាប់និងស្ដាប់នៅព្រះធម្មទេសនាដែលសម្ដែងដោយព្រះភិក្ខុសុតរេតព្រះគ្រូចៅអធិការវត្តធម្មរាមស្រុកថ្ពងខេត្តកំពង់ស្ពឺក៏សន្មតថាបញ្ចប់តែប៉ុណ្ណេះសូមពុទ្ធបរិស័ទអនុមោទនារងចាំព្រះសណ្ដាប់និងស្ដាប់កម្មវិធីនេះនៅថ្ងៃស្អែកទៀតតាមពេលវេលានិងម៉ោងដដែលប្រសិនបើពុទ្ធបរិស័ទលោកអ្នកមានចិត្តបុណ្យមានសទ្ធាជ្រះថ្លាឧបត្ថម្ភក្នុងការផ្សាយព្រះធម៌ទេសនាក៏សូមគ្រប់អញ្ជើញមកកាន់ស្ថានីយ៍វិទ្យុដុំចន្ទនីដែលមានទីតាំងនៅភូមិជើងឯកសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញឬក៏លោកអ្នកមានចិត្តបុណ្យក៏អាចផ្ញើតាមប្រព័ន្ធវិញ e-money true money មកកាន់ទូរស័ព្ទរបស់លោកគ្រូដុំចន្ទនីដែលជាអគ្គនាយកវិទ្យុដែលមានលេខទូរស័ព្ទ092
081 79 55 55 081 79 55 55ឬក៏អាចផ្ញើតាមប្រព័ន្ធ ABA របស់លោកគ្រូឌុនចន្ទលី ABA លេខ092 79 55 55បញ្ជាក់ម្ដងទៀត092 79 55 55សូមអនុមោទនាបរិស័ទដែលមានសទ្ធាជ្រះថ្លាទី1ឧបត្ថម្ភក្នុងការផ្សាយព្រះធម៌ទេសនាទី2ចូលរួមជាវអង្គរប្រគេនដល់ព្រះសង្ឃទី3ចូលរួមសិទ្ធិពុទ្ធរូបអំពីស្ពាន់ក្នុង1គីឡូស្មើនឹង40000រៀលទី4ចូលរួមប្រគេនចង្ហាន់ដល់ព្រះសង្ឃនៅវត្តថ្មីដងទុងស្រុកពងខេត្តកំពង់ស្ពឺទី5ចូលរួមជាវដីដើម្បីដាក់អង្គតាមវិទ្យុនៅរាជធានីភ្នំពេញមានរាងនាមដូចតទៅពុទ្ធបរិស័ទចំណុះជើងវត្តសំពៅកៅខុំពើខុំពុត្រាស្រុកជ័យសែនខេត្តព្រះវិហារមានរាងនាមដូចតទៅសុទ្ធសាររឿងនឹងកូនចៅ2ម៉ឺនរៀលសំថេន2ម៉ឺនរៀលជួបណាត់2ម៉ឺនរៀលទំលឿង1ម៉ឺនរៀលធឿនរិម2ម៉ឺនរៀលសោសាត5000រៀលសង្ហួន5000រៀលគឹមហេន1000រៀលដួងរឿង1000រៀលទីវូន1000រៀលកានវូន3000រៀលឡាំងងាន5000រៀលខុនយុត1ម៉ឺនរៀលលោកកន5000រៀលលោកយាយរិន1ម៉ឺនរៀលលោកយាយចន1ម៉ឺនរៀលសំយន3ម៉ឺនរៀលសោពុត5000រៀលវល់ចម្រើន1ម៉ឺនរៀលអ៊ុនផន3000រៀលសានប៉ោន2ម៉ឺនរៀលលោកវុធី5000រៀលពិនលឿន5000រៀលរដ្ឋសម្បត្តិ5000រៀលងោនវុន1ម៉ឺនរៀលលោកយាយថយ1000រៀលប៉ានអ៊ី15000រៀលចាន1000រៀលថៃណាន5000រៀលរឿងលីន5000រៀលអ៊ីនី15000រៀលលោកតាស្រី5000រៀលលោកយាយរឿន2000រៀលលោកយាយភ្លាវ5000រៀលសុកសោន1ម៉ឺនរៀលបឿនមត់1ម៉ឺនរៀលលោកយាយយ៉ាន1ម៉ឺនរៀលលោកយាយរឿន2ម៉ឺនរៀលលោកយាយរឿន1ម៉ឺនរៀលលោកយាយសើម2ម៉ឺនរៀលនំវ៉ែន2ម៉ឺនរៀលអ៊ីលឿន5000រៀលវូនសឿង15000រៀលលឿនរឿន25000រៀលពុតបរិស័ទចំណោះជើងវត្តទូច្រេះខំកំពុងអំពិលស្រុករំដួលខេត្តស្វាយរៀងចូលតាមរយៈលោកគ្រូអាចារ្យសសយចូលបនគ្រប់មុខមានរាងនាមដូចតទៅជាសមុល5ម៉ឺនរៀលមុំផល2ម៉ឺនរៀលណាថា2ម៉ឺនរៀលតុកយ៉ាង5000រៀលតាជា1ម៉ឺនរៀលលោះតូច1ម៉ឺនរៀលមុំយ៉ាន1ម៉ឺនរៀលសុកសាវ៉ាន់1ម៉ឺនរៀលងួនសូម៉ាលី1ម៉ឺនរៀលនួតចាន់5000រៀលគុយលុន1ម៉ឺនរៀលបាវសាផុន5000រៀលអៃស៊ីនួន5000រៀលទៀវផល5000រៀលអនចាន់វ៉ា5000រៀលសសែម5000រៀលស្វាយសែ5000រៀលអាំស៊ីវ៉ន1ម៉ឺនរៀលតតថាវី1ម៉ឺនរៀលកោយសារ៉ុន2ម៉ឺនរៀលក្មួយណយ3ម៉ឺនរៀលចាន់ផេង1ម៉ឺនរៀលសុកសាផុន1ម៉ឺនរៀលយុសុភិប1ម៉ឺនរៀលតតសុផាន1ម៉ឺនរៀលម៉ៃយ៉ូន1ម៉ឺនរៀលអមុត1ម៉ឺនរៀលងិនផល្លា5000រៀលពលវាសនា5000រៀលពលសាខន5000រៀលពុទ្ធបរិស័ទចំណោះជើងវត្តសំពៅកៅខុំពើខុំពុត្រាមានរាងនាមដូចតទៅអបាសិកាសុតសារឿង2ម៉ឺនរៀលលោកយាយសំសែន2ម៉ឺនរៀលលោកយាយជួបណាត់2ម៉ឺនរៀលលោកយាយទុំលឿង2ម៉ឺនរៀលលោកយាយឈឿនរិម2ម៉ឺនរៀលលោកយាយសោសាត5000រៀលលោកយាយសងហ៊ួន5000រៀលលោកយាយកឹមហេ1000រៀលលោកយាយអ៊ុំរឿង1000រៀលធីវ៉ុន2000រៀលលោកយាយហាវ៉ុន3000រៀលលោកយាយឡាំញ៉ាន5000រៀលលោកខុនយុត1000រៀលលោកយាយកន5000រៀលលោកយាយរិន1ម៉ឺនរៀលលោកយាយចន1ម៉ឺនរៀលលោកយាយសំយុនចូលក្រុមមុខ3ម៉ឺនរៀលលោកយាយសោពុត5000រៀលលោកយាយវល់ចំ